ទូការផ្ញើប៉ាល់ក្រោយពីដេតម៉ារីណាបានប្រកាសនៅលើគេហទំព័រ Facebook របស់នាងដូចនេះថាបងប្អូនជាទីគោរពរាប់អានអ្នកស្រីដេតម៉ារីណានៅតែបន្តការប្រឹងប្រែងដើម្បីស្វែងរកយុត្តិធម៌សម្រាប់ខ្លួនឯងករណីនេះផងដែរធ្វើឲ្យមានការផ្ញើប៉ាល់យ៉ាងខ្លាំងបន្ទាប់ពីថ្ងៃនេះអ្នកស្រីដេតម៉ារីណាបានដើរចេញពីរបងតុលាការដែលត្រូវបានគេដឹងថារឿងរ៉ាវនៅក្នុងក្រុមគ្រួសាររបស់នាងកំពុងតែបន្តយ៉ាងក្តៅគគុកនៅឡើយស្របពេលដែលនាងបានលើកឡើងចំពោះរឿងរ៉ាវនៃអំពើហិង្សាក៏ដូចជារឿងរ៉ាវបាននៅក្នុងវីដេអូកាមេរ៉ាសវត្ថិភាពដែលបង្ហាញចំពោះអតីតស្វាមីបានវាយទៅលើរូបនាងនោះហើយករណីនេះនាងបានលើកឡើងថានាងនៅតែប្រកាសយ៉ាងទទូចដាច់អហង្ការគឺត្រូវតែរោគយុត្តិធម៌សម្រាប់ខ្លួនឯងនៅព្រឹកបិញនេះមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពីអ្នកនាងដេតម៉ាលីណាបានធ្វើដំណើរចេញពីសាលាដំបងរាជធានីភ្នំពេញជាប់ពាក់ព័ន្ធជាមួយនឹងបណ្ដឹងលើអតីតអង្គញាដងឆៃពីបទប្រាស្រ័យអំពើហិង្សានិងរឿងចំនួននៅក្នុងក្រុមគ្រួសារលោកដងឆៃនិងអតីតភរិយាគឺលោកស្រីដេតម៉ារីណាធ្វើឲ្យកក្រើកនៅលើបណ្ដាញទំនាក់ទំនងសង្គមមហាជនពិតជាបើគិតថាវាមិនដឹងថាពេលណាដល់ទីបញ្ចប់នោះទេពីព្រោះថាមួយរយៈចុងក្រោយនេះការបន្តដកបណ្ដឹងនេះនៅតែមានកើតមានឡើងតាមការពិតបើរឿងរ៉ាវមិនងាយដាច់ស្រេចឡើយគឺអ្នកនាងដេតម៉ាលីណានៅតែបន្តដាក់ពាក្យបណ្ដឹងបាពីអតីតស្វាមីរបស់បាននាងគឺលោកដួងឆៃពីបាត់ប្រើប្រាស់អំពើហិង្សាមកលើរូបនាងរាងកាយរបស់នាងដោយឡែកនៅព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2021នេះគេក៏ឃើញអ្នកនាងដេតម៉ាលីណាបានឡើងទៅលើតុលាការទៅតាមដីកាកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញនាពេលកន្លងមកដែលធ្លាប់មានការចុះផ្សាយរឿងរ៉ាវបាទទាំងពីរនាក់ថាបានបញ្ចប់សពគ្រប់អស់ហើយហើយក្រោយពីលោកដួងឆៃព្រមមហោសកម្មគ្រប់យ៉ាងហើយចុះចេញដោយខ្លួនទៅទេជាមួយនឹងបំណុលធនាគារជាង3លានដុល្លារនោះជុំវិញករណីខាងលើនេះផងដែរគឺមិនទាន់ចប់នៅឡើយទេដោយអ្នកនាងដេតម៉ាលីណាបានលើកឡើងថាมันអាចលើកឡើងទោសឬក៏អហោសកម្មឲ្យអតីតស្វាមីលោកដួងឆៃដោយការទទូចសុំនៅក្នុងការឡាយនោះបើយ៉ាងណាទេដោយឡែកលើផេកគណនីរបស់អ្នកនាងដេតម៉ាលីណាបាននៅក្នុងថ្ងៃនេះក៏បានបង្ហោះសាររៀបរាប់យ៉ាងវែងអនឡាញយ៉ាងដូចនេះផងដែរថាដោយនាងមិនលើកឡើងនោះទេហើយនាងនឹងទាមទារយកយុត្តិធម៌បើជាមួយនឹងរឿងនេះពីព្រោះថានាងកំពុងតែទទួលរងនៅរឿងអយុត្តិធម៌ដោយការវាយធ្វើបាបនិងការប្រព្រឹត្តអំពើហិង្សាអំពីសំណាក់អតីតស្វាមីរបស់នាងហើយករណីនេះផងដែររឿងនេះយ៉ាងម៉េចយ៉ាងម៉ានោះបើខ្ញុំបាននឹងធ្វើការជម្រាបជូនបន្តទៀតនៅពេលដែលមានការវិវត្តថ្មីថ្មីដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like